េតុអ្វី7មករាជាថ្ងៃឈប់សម្រាករបស់ពលរដ្ឋខ្មែររបបកម្ពុជាប្រជាធិបតេយ្យត្រូវបានប្រជាពលរដ្ឋខ្មែរស្គាល់ច្បាស់ថាជារបបប៉ុលពតខ្មែរក្រហមដឹកនាំដោយលោកសាឡុតសគឺចាប់តាំងពីថ្ងៃទី17ខែមេសាឆ្នាំ1975រហូតដល់ថ្ងៃទី7ខែមករាឆ្នាំ1979ដោយមានគោលនយោបាយជំលះប្រជាពលរដ្ឋទាំងអស់ឲ្យទៅរស់នៅតាមទីជនបទបំបត្តិវណ្ណៈមិនមានសាសនាគ្មានទ្រព្យសម្បត្តិឯកជនបំបីបំបាក់គ្រួសារព្រាត់ប្រាស់ប្តីប្រពន្ធកូនដែលរហូតដល់បច្ចុប្បន្នមនុស្សមួយចំនួននៅមិនទាន់ជួបជុំគ្នានៅឡើយរបបវិបិឃាតនេះដឹកនាំប្រទេសមិនដល់4ឆ្នាំផងសម្លាប់ប្រជាជនខ្លួនឯងអស់ជាង3លាននាក់តើមូលហេតុអ្វីទៅបានជាបណ្ដាលឲ្យមានមនុស្សស្លាប់ច្រើនបែបនេះបើសិនមានអ្នកណាម្នាក់រៀបរាប់ពីការឈឺចាប់ក្នុងរបបវិបិឃាតខ្មែរក្រហមទៅយុវជនដែលកើតក្រោយរបបខ្មៅងងឹតមួយនេះគាត់អាចនឹងមិនជឿហើយគាត់អាចចាត់ទុកថានោះគ្រាន់តែជារឿងនិទានផ្ទុយទៅវិញបើសិនជាទៅសួរអ្នកដែលរងទុក្ខវេទនាក្នុងរបបនេះគាត់ប្រកាសជារៀបរាប់ទាំងស្រត់ទឹកភ្នែកព្រោះសម្រាប់ពួកគាត់ទស្សនភាពនៃការឈឺចាប់ហាក់ទើបតែកើតឡើងអត់បាយអត់អីកូនងាប់អត់បាយទាំងអស់8នាក់ស្អីបន្តិចក៏វាវាយដែរយកអីវាបន្តិចក៏វាយដែរត្រូវមកក្តាប់ក៏វាវាយដែររស់ដោយថាដោយវាបនវាខ្ពស់ណាស់ដែលបានរស់នោះបងប្អូនខ្ញុំសម្រាប់ពីរនាក់ផ្ទះយកផ្ទឹកប្រមាទទៀតរបបពិភពនេះបានបង្ខំឲ្យប្រជាជនធ្វើការហួសកម្លាំងអាហារគ្មានជីវជាតិនិងមិនគ្រប់គ្រាន់ហាក់មិនសមសម្រាប់មនុស្សទទួលទានផងពេលខ្លះមនុស្សម្នាក់ទទួលបានតែបបរមួយចានដែលមានគ្រាប់អង្ករប្រហែល10ទៅ20គ្រាប់ប៉ុណ្ណោះព្រោះតែការហូបមិនគ្រប់គ្រាន់អ្នកខ្លះបានទៅបោយស្មៅនិងស្លឹកឈើមកហូបទាំងសភាពលួចលាក់ហើយបើសិនជាអ្នកណាម្នាក់ហ៊ានទៅចាប់ត្រីឬសត្វដែលខ្លួនឯងចិញ្ចឹមមកធ្វើជាម្ហូបដែលគ្មានការអនុញ្ញាតពីអង្គការខ្មែរក្រហមនោះម្នាក់នោះនឹងត្រូវចាត់ទុកថាក្បត់អង្គការទោះដែលអនុវត្តចំពោះបទល្មើសមួយនេះមានតែមួយគត់គឺស្លាប់គាត់មើលបាយអង្គរមកកំប៉ងគេឲ្យលែកដើមដើមប៉លិតភ័យខ្លាចគេយកសាលាប៉ះឲ្យយប់យប់ដើរលួចបេះក្តាប់ឃ្លោកក្តាប់អីគេខំទទួលទានណាណាវាអត់មែនអត់ទៅអីភាពមិនបានណាស៊ីស្លឹកអីស្លឹកអីគេកូនខ្ចីស្លឹកខ្ទុំស្លឹកតាគៀបក្តាមវាអត់មែនមកអ្នកណាក៏ដោយបើសិនជាអង្គការបានរកឃើញថាជាអតីតគ្រូបង្រៀនអតីតមន្ត្រីរាជការបញ្ញវន្តនោះនឹងត្រូវបានអង្គការយកទៅសម្លាប់ខ្លះក៏បានយកទៅធ្វើទារុណកម្មព្រោះអង្គការបានសង្ស័យថាពួកគេជាពួកចក្រពត្តិនិយម CIA ឬ KGB ជាដើមក្នុងគោលនយោបាយបង្កើតមនុស្សថ្មីរបស់សាឡុតសឬប៉ុលពតដែលគាត់បានយកទ្រឹស្ដីអ្នកប្រាជ្ញទស្សនវិជ្ជាហ្សង់សារ៉ូសូដែលថាមនុស្សប្រៀបបាននឹងក្រដាសសគាត់គ្រោងនឹងសម្លាប់ប្រជាជនចាស់ចោលស្ទើរទាំងអស់ហើយຕົកត្រឹមចន្លោះពី1លានទៅ2លានប៉ុណ្ណោះគោលនយោបាយបង្កើនមនុស្សថ្មីនេះស្ដាប់ទៅពិតជាខូចខើពេកហើយ
ព្រោះមនុស្សស្លូតត្រង់ជាច្រើនក៏គង់នឹងមិនរួចជីវិតឡើយអ្នកតស៊ូខ្មែរជាច្រើនបានងើបឡើងបះបោចជាច្រើនលើកច្រើនសារតែត្រូវបានបរាជ័យនិងត្រូវបានអង្គការនេះសម្លាប់ទាំងអស់រហូតចុងក្រោយដែលមានបំណងរំដោះប្រជាជនពីកណ្ដាប់ដៃបីសាច់សឡុតសមម្នាក់នេះយុទ្ធជនខ្មែរមួយក្រុមបានរួមចិត្តរួមកាយមិនស្ដាយជីវិតរួបរួមគ្នាបង្កើតបានជារណសិរ្សសង្គ្រោះជាតិដែលគេតែងរំលឹកនៅថ្ងៃ2ធ្នូរៀងរាល់ឆ្នាំនេះដោយសារមានកងកម្លាំងនិងអាវុធយុទ្ធភណ្ឌតិចមិនអាចនឹងប្រឆាំងជាមួយកងទ័ពខ្មែរក្រហមបានវរជនទាំងនោះបានធ្លាប់ស្នើទៅបរទេសក៏ដូចជាអង្គការអន្តរជាតិមួយចំនួនដើម្បីសុំជំនួយតែពួកគេហាក់មិនអើពើពីទុក្ខវេទនារបស់ប្រជាជនខ្មែរនៃប្រទេសដ៏កំសត់មួយនេះនោះទេអ្វីដែលចម្លែកនោះត្រង់ថាក្រោយពេលប្រទេសបានសុខមានសុខសន្តិភាពគេសង្កេតឃើញថាមានអង្គការអន្តរជាតិសង្គមស៊ីវិលនិងមនុស្សមួយចំនួនដែលធ្លាប់ពួនសំងំយករួចខ្លួនបានសម្រុកចូលក្នុងប្រទេសជាបន្តបន្ទាប់រហូតហ៊ានស្រែកជាដៀលថ្មេះវរជនដែលរំដោះប្រជាពលរដ្ឋខ្មែរទាំងនោះថាក្បត់ជាតិលោកទឹកដីទៅវិញតើក្នុងនាមប្រជាពលរដ្ឋខ្មែរពិតជាដាច់ចិត្តកាត់សេចក្តីទាំងអយុត្តិធម៌បែបនេះមែនឬត្រឡប់មកវិញក្នុងគ្រាដែលគ្មានការជួយពីអន្តរជាតិវរជននៃរណសិរ្សពីធ្នូបានមួយមតិគ្នាស្នើទៅកងទ័ពវៀតណាមឲ្យជួយវារំដោះប្រទេសក្រោយបានចរចារួចរាល់កងទ័ពវៀតណាមបានសម្រេចសហការជាមួយកងទ័ពរំដោះវិញលោករហូតបានប្រកាសជោគជ័យលើរបបខ្មែរក្រហមនៅថ្ងៃទី7ខែមករាឆ្នាំ1979កងទ័ពប្រយុទ្ធលំអៀងវៀតណាមបានរំដោះប្រជាជនទាំងអស់ពីក្រុមអាក្រក់ពលពតតែជាកំពុងឃាតកោខ្វាត់ជាតិការរំដោះវាជាជោគជ័យមួយតែបញ្ហារាប់ពាន់ក៏នៅទន្ទឹមនឹងនោះដែរតបខ្មែរក្រហមត្បិតថាចាញ់តែមិនទាន់អស់គឺនៅតែមានមហិច្ឆតាវិរណ្ដំយកប្រទេសនេះត្រឡប់ទៅវិញប្រជាពលរដ្ឋខ្មែរត្បិតថារួចពីការធ្វើបាបកាប់សម្លាប់តែពួកគាត់គ្មានសល់អ្វីទាល់តែសោះសូម្បីតែសម្លៀកបំពាក់ក៏សឹងតែគ្មានអាហារក៏គ្មានទីជម្រកក៏គ្មានបញ្ហាសុខាភិបាលបញ្ហាសាលារៀនមន្ទីរពេទ្យផ្លូវថ្នល់អគ្គិសនីសុទ្ធសឹងជាបញ្ហាដែលត្រូវដោះស្រាយជាបន្ទាន់ទន្ទឹមនឹងអ្នកចេះដឹងនិងមន្ត្រីរាជការចាស់ៗត្រូវបានសម្លាប់ដោយខ្មែរក្រហមស្ទើរទាំងអស់នោះថ្នាក់ដឹកនាំសម័យនោះបានសម្រេចពឹងពាក់ភាគីវៀតណាមជាថ្មីក្នុងគោលដៅទី1ការពារការវិលត្រឡប់មកវិញនៃរបបខ្មែរក្រហមទី2ដើម្បីជួយបឋមទាំងបច្ចេកទេសនិងអ្នកបច្ចេកទេសឲ្យជួយស្ដារនិងពង្រឹងលើគ្រប់វិស័យទាំងអស់ដើម្បីប្រជាជននិងប្រទេសជាតិបានរីកចម្រើនដោយសព្វថ្ងៃរហូតកម្ពុជាមានសភាពរឹងប៉ឹងហើយនោះនៅឆ្នាំ1989កងទ័ពនិងជំនាញការវៀតណាមត្រូវបានដកចេញពីប្រទេសកម្ពុជាហើយកម្ពុជាក៏បានបន្តដង្ហើមរបស់ខ្លួនដោយខ្លួនឯងដឹកនាំនាវាកម្ពុជាដែលអន្តរជាតិចាត់ទុកជាប្រទេសវាពិឃាតមួយនេះឲ្យរីកចម្រើនខ្ពស់មុខខ្ពស់មាត់ស្មើនឹងប្រជាជាតិដទៃក៏អាចនិយាយបានថាសន្តិភាពនិងសេចក្តីសុខសប្បាយទាំងនេះគឺបានកើតចេញពីការខិតខំតស៊ូគិតត្រូវធ្វើត្រូវរបស់សាធារណជនខ្មែរខ្លួនឯងសរុបមកព្រោះតែការលះបង់អាយុជីវិតនិងការតស៊ូរបស់វរជនខ្មែរដើម្បីរំដោះប្រជាជនពីទុក្ខលំបាកវេទនានិងការកាប់សម្លាប់នោះវរជនជាច្រើនបានបាត់បង់ជីវិតដូចនេះ7មករាជាការរំលឹកនិងដឹងគុណដល់វរជនទាំងឡាយដែលបានបូជាទាំងកម្លាំងកាយនិងជីវិតដើម្បីស្វែងរកក្តីសុខជូនប្រជាជនខ្មែរហើយ7មករា
ក៏ជាថ្ងៃដែលប្រជាជនខ្មែរទាំងអស់ធ្វើបុណ្យឧទ្ទិសកុសលជូនបងប្អូនប្តីប្រពន្ធអ៊ំពូមីងយាយតារបស់ខ្លួនដែលបានស្លាប់ក្នុងរបបវាលពិឃាតខ្មែរក្រហមផងដែរនឹកឃើញគុណនឹកឃើញគុណដូចថាលោកហ៊ុនសែនលោកបានដំដោះជាតិយើងបានមកនឹងសុខថ្ងៃនឹងម្នាក់ម្នាក់សិតតាបួងសួងថាឲ្យដល់បានមកដល់សុខហើយឲ្យបានរស់វិញអត់ភ្លេចគុណឯ7មករានឹងអ្នកដែលដំដោះជាតិមិននឹកស្មានថាបានត្រឡប់មកវិញស្មាននៅនោះហើយសៀកខោតែមកបលាស់រហូតបើគ្មានថ្ងៃនោះក៏គ្មានថ្ងៃនេះបើគ្មាន7មករា1979ក៏គ្មានយុវជនសម័យអ៊ីនធឺណិតដូចសពថ្ងៃនេះដែរថ្ងៃ7មករាគឺជាថ្ងៃកំណត់